បន្ទាប់ពីកើបានបំផ្លិចបំផ្លាញទៅនឹងបលាលុះរបស់ថៃដែលប៉តយកតំបន់ឬក៏កន្លែងអាជីវកម្មរបស់កើហ្នឹងពេលនេះខាងទាហានថៃគេបានមកបញ្យល់ប្រាប់កើថានៅតំបន់នេះគ្រាន់តែគេប៉តបលាលុះហ្នឹងគឺដើម្បីការពារហាងកើទេអត់មានគោលបំណងអ្វីនោះទេពួកអានេះមែនពួកនេះពួកអ្វីដែលនិយាយគិតថាកើហ្នឹងគាត់ជឿមែនថាតំបន់ហ្នឹងកើរស់ស៊ីរាប់ឆ្នាំហើយបើកអាជីវកម្មលក់ដូររាប់ឆ្នាំហើយឯងមកប៉តបលាលុះហើយបំផ្លិចបំផ្លាញទៅនឹងហាងឡើងសុសហាងហ្នឹងបងប្អូនហើយវាថាមកដើម្បីមកការពារទេអីវ៉ាន់ខ្ញុំគិតថាអីវ៉ាន់នៅក្នុងហាងហ្នឹងគឺបាត់ច្រើនខ្លាំងមែនទេតែទាហានថៃវាលួចយកណាបងប្អូនប៉ុន្មានថ្ងៃមុនដែលប្រជាពលរដ្ឋខ្មែររបស់យើងក៏បានសុំទាហានថៃចូលយកអីវ៉ាន់នៅក្នុងផ្ទះរបស់ខ្លួនហ្នឹងវាចាប់ប្រជាពលរដ្ឋខ្មែររបស់យើងទៅទុកចិត្តមួយអាទិត្យបងប្អូនហើយដល់ពេលឥឡូវនេះនៅពេលដែលកើបានផ្លិចបំផ្លាញកន្លែងបាឡាលូរបស់វាដោយភ្ជាប់ជាមួយនឹងទង់ជាតិចិនវាថាវាគ្រាន់តែប៉តបលាលួដើម្បីការពារនៅផ្ទះសម្បែងឬក៏ហាងរបស់ជនជាតិចិនហ្នឹងទេអត់មានជាបញ្ហាទេក៏ប៉ុន្តែខ្ញុំគិតថាជនជាតិចិនគាត់អត់ជឿទេបងប្អូនទាំងអស់គ្នាព្រោះថាតំបន់នេះគឺជាដែនធិបតេយ្យភាពរបស់ប្រទេសកម្ពុជាអញ្ចឹងបើសិនជាទោះនិយាយយ៉ាងណាក៏ដោយហើយគេត្រូវបើកកន្លែងរស់ស៊ីរបស់គេវិញឯងមកបំផ្លិចបំផ្លាញឯងមកប៉តបលាលូអញ្ចឹងគេមិននឹងព្រមទោះបីជាពួកឯងខំបកស្រាយយ៉ាងណាក៏គេមិនជឿដែរពួកអាចោហើយជាអង់គ្លេសពីរម៉ាត់ហ្នឹងឯងទៅនិយាយកុហកភូតកុហកទៅនឹងជនជាតិចិនពួកគាត់មិននឹងជឿបងប្អូនទាំងអស់គ្នាពួកគាត់មករស់ស៊ីនៅខ្មែរមិនតិចឆ្នាំណាស់អ្នកខ្លះក៏ចេះនិយាយខ្មែរដែរអ្នកខ្លះក៏ដឹងពីអត្តចរិតក៏ដឹងពីវប្បធម៌របស់ខ្មែរដែរគេអាចនិយាយបានថាគេដឹងពីសន្តាននៃពួកសៀវម៉ែងហើយពួកអាចោកបី